សូមជម្រាបសួរមនិសិទ្ធទាំងអស់ជាទីរាប់អានឥឡូវនេះខ្ញុំសូមលើកបង្ហាញអំពីភាពស្អះស្អាតនៃជីវិតរបស់ខ្ញុំតាមរយៈស្នាដៃប្រឡោមលោកបារាំងមួយដែលមានចំណងជើងថាប្រារិទ្ធបត្រាតូចដែលចំណងជើងនេះដែលចំណងជើងនៃរឿងនេះជាភាសាអង់គ្លេស The Little Tolpin ឬក៏ជាភាសាបារាំង Le Petit Prince បាទរឿងប្រារិទ្ធបត្រាតូចគឺនិយាយអំពីអ្នកបើកយន្តហោះម្នាក់ដែលគាត់បើកយន្តហោះហើយធ្លាក់នៅក្នុង សម <spar> ុតខ្សាច់사하라ពេលដែលគាត់កំពុងតែជួចជលយន្តហោះរបស់គាត់គាត់ក៏បានជួបនឹងព្រះរេជបត្រាតូចហើយព្រះរេជបត្រាតូចក៏បាននិទានរឿងប្រាប់គាត់រេជបត្រាតូចរស់នៅក្នុងភពមួយក្នុងលំហក្នុងចក្រវាលបាទជាភពមួយដែលត្រូវបានគេឲ្យឈ្មោះថាភព B 614 B612 ខ្ញុំសំតោះបាទพบកាយ B612 អพบកាយនឹងជិះพบដោះតូចដែលក្នុងមួយថ្ងៃនៃพบផានដីพบ B612 វាវល់44ជុំឯនោះជិះមានន័យថាបើនៅพบ B612 អ្នកនឹងឃើញថ្ងៃរះ44ដងព្រះតិច44ដងប្រៀបមកพบផានដី រាជបត្រាតូចនោះនៅលើភពតូចមួយនោះហើយនៅលើភពនោះមាននៅសត្វភ្នំភ្លើងជាកន្លែងដែលរាជបត្រាតូចដាំបាយមានដើមឈើនៅដែលរាជបត្រាតូចត្រូវថែរក្សានឹងកាប់វាបើមិនចង់ទេឫសរបស់វាអាចចាក់ទម្លុះប្រេះភពរបស់វាបាននៅលើភពនោះរាជបត្រាតូចបានដាំផ្កាកុលាបមួយតងដែលព្រោះតែផ្កាកុលាបនោះរាជបត្រាតូចត្រូវយកចិត្តទុកដាក់ថែទាំកុលាបនោះ បតបការកុលាបនោះណាគាត់រៀងរឹកតិចណាក៏ខ្យល់តិចក៏ធងលងាទីមទីឲ្យរីចបត្រាតូចយកឲ្យវិញទៅបាំងទៅក្របណាក៏ហប់តិចឲ្យរីចបត្រាតូចដកគំរោបចោលអីចឹងទៅដើម្បីកុំឲ្យវាក្ដៅអីចឹងទៅបាទអញ្ចឹងព្រោះតែរីចបត្រាតូចធុញនឹងណាផ្កាកុលាបមួយតងបាទដែលតែងតែប្រើគាត់ញឹកញាប់ពេកអញ្ចឹងក៏ក៏សម្រេចចិត្តធ្វើដំណើរផ្សងព្រេងទៅកាន់ភពថ្មីបើតែគាត់បារម្ភពីផ្កាកុលាបតូចហ្នឹងណា ណាស់ក៏ស៊ូផ្កាក្រឡាប់នឹងថាបើខ្ញុំចេញទៅដើរលេងចឹងណាតើអ្នកឯងបារម្ភអត់ណាតើអ្នកឯងពិបាកទេក៏ឡាប់តូចក៏បាននិយាយថាអូកុំបារម្ភអីទៅចោះឲ្យសុបាយចិត្តព្រោះខ្ញុំជីកកានេះខ្ញុំមានបណ្ឡាការពីខ្លួនខ្ញុំហើយណាស័ក្តិដល់តែមនហ៊ានស៊ីទេបើរាជបុត្ររាជបុត្រតូចក៏ចាក់ចេញទៅរីអាយផ្កាក្រឡាប់ក៏កាຕົកព្រោះតែរាជបុត្រតូចដ่าហ่าចាក់ចោលគាត់ទើបគាត់ដឹងថាព្រោះតែគាត់ទៀមទីខ្លាំងពេកធ្វើឲ្យរាជបុត្របាទ มันអាចទ្រាំនៅជាមួយគាត់ត្រូវការសម្រាមួយខណៈពេលបាទអញ្ចឹងបន្តមករៀបចំមត្រាតូចបានចេញពីភព B612 ហើយទៅដល់ភពតូចតូចជាច្រានមុននឹងមកដល់ភពផានដីអញ្ចឹងមត្រាតូចបានទៅដល់ភពមួយដែលមានអ្នកដុតចង្គៀងប៉ុន្តែដោយសារភពនោះវាតូចពេកបាទគាត់ដុតចង្គៀងបានមួយនាទីផងគាត់ត្រូវពន្លត់ព្រោះដល់ថ្ងៃរះណាថ្ងៃរះមិនដល់មួយនាទីផងគាត់ត្រូវអត់ចង្គៀងឡើងវិញព្រោះដល់ថ្ងៃលិចហើយគាត់នៅតែធ្វើសភាពបែបនេះ បាទជិងរាជបត្រាតូចយល់ថាជីវិតធ្វើសក្កមភិបដដែលៗចឹងអត់សុខបានទេចឹងរស់នៅភពនេះគឺគួរឲ្យធុញទ្រាន់ឬជិងបត្រាតូចបានធ្វើដំណើរទៅដល់ភពផ្សេងទៀតដែលមានអឺអឺមនុស្សម្នេញជាស្ដាច់ហើយចង់ឲ្យរាជបត្រាតូចនៅជាមួយដល់ប្រកបតំណែងជានាយករដ្ឋមន្ត្រីប៉ុន្តែរាជបត្រាតូចថាភពអត់មានមនុស្សផងទោះបីបានតំណែងជានាយករដ្ឋមន្ត្រីក៏គ្មានអ្វីផ្លែដែរអត់សុខបានទេណាហើយຫນ້າមួយត្រូវរស់នៅក្រៅអំណាច ច្បាស់ជឹងមិនមែនជាសុភ័ក្រមង្គលឡើយណាតែជឹងព្រោះជីវិតជាក់ស្ដែងអារបៀបនោះរីឯច្បបទត្រាតតូចយល់ថាការរស់នៅមិនឋិតនៅក្រៅអំណាចនយោបាយទៅជាសុភ័ក្រមង្គលរីឯច្បបទត្រាតតូចក៏បានធ្វើដំណើរភពផ្សេងមួយទៀតដែលមានអ្នកកត់ត្រាប្រវត្តិសាស្ត្រនិងកត់ត្រាភូគព្ភសាស្រ្តកំពុងតែនៅទីនោះជឹងអ្នកកត់ត្រាបានសួរកុមាតូចកុមាតូចថាភពរបស់ខ្លួនមានផ្កា ណាស់មានអដើមឈើអញ្ចឹងទៅបន្ទាប់មកអ្នកក៏ត្រារបាននិយាយថារបស់អស់ហ្នឹងគេមិនអាចកាត់ចូលក្នុងភូមិសាស្ត្រឬប្រវត្តិសាស្ត្របានឡើយព្រោះរបស់អស់ហ្នឹងវាប្រែប្រួលហើយមានច្រើនពេកណាតើតែរបស់ណាដែលมันងាយប្រែប្រួលហើយមានអធុំធំដុំណាបានអាចកាត់ត្រាបានអញ្ចឹងតើជាភ្នំភ្លើងឈ្មោះភពអីចឹងมันកាត់ត្រាចូលបានបាទរីកក៏มา ទូចអត់សុបាយទៀតក៏ធ្វើដំណើមកដល់ភពផែនដីវេលាដែលមកដល់ភពផែនដីកុកម៉ាតូចក៏បានដើរកាត់កាកុលាបជាច្រើនកុកម៉ាតូចភ្ញាក់ផ្អើលយ៉ាងច្រើនយ៉ាងខ្លាំងហេតុអីបានជានៅលើភពផែនដីនេះមានផ្កាកុលាបសម្បាលម្លេះនៅភពរបស់វាវិញមានផ្កាកុលាបតែមួយបាទជាងកុកម៉ាតូចចាប់ផ្ដើមបាត់បង់អឺលែងចង់ឲ្យដម្លៃផ្កាកុលាបរបស់ខ្លួនព្រោះយល់ថាងាប់ឯនៅទីនេះសបោសឹងអីហេតុអីត្រូវស្រឡាញ់កុលាបខ្លួនខ្លាំងម្លេះបាទបន្ទាប់មកទៀតកុកម៉ សតកញ្ជ្រងមួយបាទកញ្ជ្រងនោះបាទហើយនឹងកុកម៉ាតូចបានคลายជាមិត្តភក្តិដ៏ស្និទ្ធស្នាលនៅក្នុងរឿងព្រោះកញ្ជ្រងហើយនឹងកុកម៉ាតូចបានជជែកគ្នាយល់ពីគ្នាច្រើនអំពីសម្ព័ន្ធភាពនៃទំនាក់ទំនងនិងភាពស្រស់ស្អាតនៃជីវិតណាកញ្ជ្រងបានបង្រៀនកុកម៉ាតូចថាណាយើងមិនអាចណាឲ្យតម្លៃគ្នានឹងឆ្លងគ្នាទេប្រសិនបើយើងអត់បានផ្សាំងគ្នា ពេលដែលយើងមិនទាន់បានផ្សាំងគ្នាឬស្គាល់គ្នាឲ្យស៊ីចម្រើណាក្នុងបេះដូងខ្ញុំឯង កុមាតូចឯងគ្រាន់តែជាកុមាម្នាក់ក្នុងចំណោមកុមារាប់ពាន់នាក់ដែលអត់មានន័យអ្វីទាំងអស់សម្រាប់ខ្ញុំដល់ពេលខ្ញុំវិញជាកញ្ជ្រោងមួយដែរក្នុងបេះដូងរបស់កុមាតូចឯងណាខ្ញុំគ្រាន់តែជាកញ្ជ្រោងមួយក្នុងកញ្ជ្រោងរាប់ពាន់ក្បាលគឺអត់តម្លៃដូចនេះក្នុងបេះដូងរបស់កុមាតូចឯងប៉ុន្តែពេលដែលយើងផ្សាំងគ្នានៅជាមួយគ្នាស្គាល់គ្នានោះយើងនឹងឲ្យតម្លៃគ្នាទៅវិញទៅមកហើយពេលណាដែលបាត់គ្នាយើងនឹងនឹកគ្នាចាក់ជាមិនខានដូច្នេះបន្ទាប់ពីការផ្សាំងគ្នាយើងនឹងមានទំនួលខុសត្រូវទៅលើអ្វីអ្វីដែលយើងបាត់ សង្ងុដោយការដែលកុមារតូចឯងបានផ្សាំងខ្លួនជាមួយផ្កាកុលាបជឹងកុមារតូចឯងតែងស្រឡាញ់ផ្កាកុលាបចង់ថែរក្សាផ្កាកុលាបនៅលើភពរបស់កុមារតូចឯងប៉ុន្តែផ្កាកុលាបរវល់រាយរពន្ធលើភពផែនដីគឺអត់មានប្រយោជន៍អត់ចាំបាច់សម្រាប់កុមារតូចឯងទេព្រោះកុមារតូចឯងបាទណាអត់បានផ្សាំងជាមួយផ្កាកុលាបនឹងបាទបន្ទាប់មកកុមារតូចបាន ចាប់ផ្ដើមផ្សាំងគ្នាជាមួយកញ្ជ្រោងហើយខ្លាចជាមិត្តស្និទ្ធស្នាលហើយកុកម៉ាតូចចាក់ចេញ២សัตว์កញ្ជ្រោងហើយចង់បញ្ចប់ក៏បានមកជូបអ្នកជោះជុលយន្តហោះដែលធ្លាក់យន្តហោះបាទអញ្ចឹងអ្នកធ្លាក់យន្តហោះហើយនៅកុកម៉ាតូចក៏បានស្និទ្ធស្នាលគ្នាកុកម៉ាតូចឲ្យអ្នកធ្លាក់យន្តហោះគូរូបឲ្យវាព្រោះតែរូបដែលគាត់គូនឹងសត្វដែលជារូបដែលកុកម៉ាតូចអត់ចង់បានព្រោះអ្នកបាក់យន្តហោះมันអាចគូតម្រូវចិត្តកុកម៉ាតូច ចឹងក៏មកតូចក៏បាននិយាយទៅកាន់អ្នកបាក់យន្តហោះថាមនុស្សធំហេតុអីឆ្លក់ក្មេងបន្តែផលិតភាពជាវ័យក្មេងមិនដឹងថាក្មេងៗចង់បានអអ្វីអញ្ចឹងបាទអញ្ចឹងក៏មកតូចឲ្យអ្នកបាក់យន្តហោះណានៅសំណែសម្ណាបផ្សាំងគ្នារហូតថ្លាយទៅជាអ្នកយល់ចិត្តគ្នាអីចឹងទៅហើយបន្ទាប់មកពួកគេសម្លឹងមើលវាខ្សាច់របស់ធំធេងណាវាខ្សាច់ណាពិតជាមិនស្អាមិនស្រស់ស្អាតបន្តែណានៅ ប <Sess> ៉ុន្តែវាខ្វាច់នឹងខ្ល้ายទៅជាកន្លែងដ៏ស្រស់ស្អាតគឺត្រង់កន្លែងណាដែលមានអណ្ដងទឹកឬក៏មានទឹកបាទអញ្ចឹងនេះគឺជាប្រយោគដែលគេសំណេះសំណាគ្នាយ៉ាងល្អអញ្ចឹងទូទាំងនៅក្នុងវាខ្វាច់ក្តៅហួតហែងយ៉ាងណាក៏នៅតែមានសម្រោះដ៏ស្រស់ស្អាតមួយដែរបាទចុងបញ្ចប់ក៏มาតូចត្រូវវិល ត្រូវរឡាប់ទៅកັນភពរបស់ខ្លួនវិញហើយក៏មកទៅក៏បានលៀអ្នកបាក់យុនហោះពេលដែលអ្នកបាក់យុនហោះបានជួសជុលយុនហោះរួយរាល់អញ្ចឹងក៏មកតូចបានផ្តាំទៅអ្នកបាក់យុនហោះថាវិលលាណ่าដែលដឹកវាសូមសម្លឹងមើលទៅកັນភពផ្កាយ B612 និងឃើញវាញញឹមមកដាក់អ្នកបាក់យុនហោះដែលនៅលើភពផែនដីជាជីមិនខានបាទអញ្ចឹងបន្ទាប់មកក៏មកតូចបានធ្វើដំណើរលាពីអ្នកបាក់យុនហោះ តើបាទបាទអូខេចឹងរឿងហ្នឹងមិនមែនជាការសង្ខេបពេញលេងទេវាគ្រាន់តែជារឿងមួយដែលខ្ញុំសង្ខេបខ្លីៗនឹងកាត់អស់មួយវគ្គធំតទៅហើយប៉ុន្តែខ្ញុំសង្ឃឹមថាវានឹងគ្រប់គ្រាន់សម្រាប់អ្នកទាំងអស់គ្នាពិចារណាទាញជាប្រយោជន៍ចេញពីរឿងអស់ហ្នឹងបាទខ្ញុំសង្ឃឹមថារឿងនេះនឹងអាចជួយជាប្រព័ន្ធគំនិតដល់អ្នកឲ្យចេះពិចារណាទាញជាប្រយោជន៍បាទឥឡូវនេះខ្ញុំសូមលើកបង្ហាញអំពីតម្លែអបរំមួយចំនួនចេញពីស្នាដៃនេះ ដើម្បីបង្រៀនអ្នកទាំងអស់គ្នាឬណែនាំប្រាប់អ្នកទាំងអស់គ្នាអំពីប្រយោជន៍ដែលយើងអាចប្រើប្រាស់បានបាទចឹងសូមចាប់បានទាំងអស់គ្នាដូចតទៅបាទចឹងនេះជាគំរូដំបងដែលយើងគួរពិចារណាបើស្រឡាញ់គឺឲ្យមិនមែនទៅទូមិនមែនទៀមទៀទៅតាមចំណងអ្នកនោះឡើយបាទចឹងចំណុចដំបងនៃរឿងអឺ យកឃើញហ្នឹងណាកបានឹងវាបានទៅកាន់ភពមួយចំនួនហើយវារស់អត់សบายដោយសារចូលជិតទៀមទៀាជាពិសេសសំបីតែផ្កាកុលាបដែលនៅភពវាក៏តែងតែរំអុករំខានវាធ្វើឲ្យវារស់អត់ស្រួលដែរបាទអញ្ចឹងស្រឡាញ់គឺឲ្យមិនមែនទៀមទៀាទៅតាមចំណង់ឡើយឃ្លាមួយនេះមានន័យយ៉ាងសាមញ្ញមួយទៀតថាអឺបើយើងស្រឡាញ់អ្នកណាម្នាក់យើងក៏មិនចេះតែទៀមទៀាពីគេប្រខំពីគេចូលយើងរៀនឲ្យ ម <pyatled> <speaking up immigrant growing up> ានតែការផ្ដាល់អោទៀតទើបបញ្ជាក់ថាយើងស្រឡាញ់ប៉ុន្តែអត្តន័យនេះគ្នានេះសម្រាប់ក្នុងសង្គមខ្មែរវាមិន توان ដំណើរការល្អទេដោយសារនៅក្នុងសង្គមខ្មែរពួកយើងមិនយើងអត់ទាន់ស្គាល់អំពីអត្តន័យពិតប្រកបនៃពាក្យស្រឡាញ់ពួកយើងច្រើនតែណាធ្វើចំនួនលឺគ្នាទៅវិញទៅមកហើយយើងប្រាប់ពាក្យថាយើងស្រឡាញ់ឧទាហរណ៍យើងថាយើងស្រឡាញ់គេប៉ុន្តែបេះដូងរបស់យើងគិតតែពីទាមទារចង់ឲ្យគេឲ្យនេះឲ្យនោះមកយើង នៅដកចឹងនោះយើងយល់ថាយើងស្រឡាញ់តាមបែបហ្នឹងមិនមែនស្រឡាញ់ទេព្រោះធិបពិន័យពាក្យស្រឡាញ់គឺផ្ដាល់ឲ្យមិនមែនទៀមទៀាអូខេជាពិសេសនៅក្នុងយើងយើងស្រឡាញ់យើងច្រើនកាងមានន័យថាយកគេមកធ្វើជាកម្មសិទ្ធិមិនអនុញ្ញាតឲ្យគេទៅកាន់ទីណាមួយសោះណាចង់ទៅណាត្រូវទៅសុំការអនុញ្ញាតពីយើងជាដើមនៅពេលដែលអត្តន័យពិតប្រកបនៃពាក្យថាស្រឡាញ់គឺមានន័យថាមិនប៉ះពាល់គេអនុញ្ញាតឲ្យគេជាគេ ធ្វើឲ្យគេមានសិទ្ធិក្នុងការសម្រេចចិត្តណាដោយខ្លួនគេដែលមានឧទាហរណ៍ល្អខាងពុទ្ធសាសនាបាទយើងចូលចិត្តផ្កាកុលាបយើងនឹងកាត់ផ្កាកុលាបធ្វើឲ្យផ្កាកុលាបឆាប់សពូនឆាប់រោយផ្ទុយទៅវិញបើយើងស្រឡាញ់ផ្កាកុលាបយើងនឹងថនផ្កាកុលាបអត់បះពွားវាហើយអនុញ្ញាតឲ្យវារស់និងរស់រោយទៅតាមកាលរបស់វាបាទចឹងសូមខំថាអ្នកទាំងអស់គ្នានឹងយល់អំពីពីច្រឡាញ់បាទចំណុចទី2 បាទរាប់អានគឺគោរពមិនមែនបង្កប់បញ្ជាទៅតាមទម្រង់ចិត្តរបស់អ្នកនោះទេបាទអញ្ចឹងក៏មកតូចណាគាត់ទៅដល់ភពមួយនោះមានគេបជាគាត់អញ្ចឹងគាត់ថានេះមិនមែនជាការរាប់អានទេជាងការរាប់អានគឺយើងចេះគោរពគ្នាទៅវិញទៅមកមិនមែនបញ្ជាទៅតាមចិត្តដែលយើងចង់អូខេបាទអញ្ចឹងអត្ថន័យដ៏ល្អនៃពាក្យរាប់អានគឺយើងសំដែងនឹងការគោរពអ្នកដ៏តេឲ្យមិនបញ្ជាគេឲ្យធ្វើអីអីតាមដែលយើងចង់បាទអញ្ចឹងខ្ញុំសង្ឃឹមថាយើងយល់ច្បាស់ពីពាក្យរាប់អាន បាទចំណេះបំตอบទៀតកុំអោយតម្លៃទៅលើចំនួនឬបរិមាណជាអត្ថភាពចម្បងមកអស់នៃការវាយតម្លៃមនុស្សជាងដើម្បីវាយតម្លៃមនុស្សម្នាក់ថាល្អឬមិនល្អកុំវាយតម្លៃដោយផ្អែកលើសម្បកកាយកុំវាយតម្លៃដោយផ្អែកលើអ្វីអ្វីដែលគាត់អាចធ្វើបានចូលវាយតម្លៃដោយផ្អែកលើផ្លូវចិត្តរបស់គាត់ណានិងគុណភាពនៃសកម្មភាពការងារដែលគាត់ធ្វើបានដើម្បីបំរើជាប្រយោជន៍អ្នកដទៃអូខេជាង ក៏មើលតែត្រឹមសកម្មភាពខាងក្រៅខ្លះៗរូបរាងកាយខាងក្រៅខ្លះៗហើយត្រូវកំណត់ណាតម្លៃឬក៏លក្ខណៈពិសេសរបស់បុគ្គលម្នាក់ដោយផ្អែកតែរូបភាពខាងក្រៅហ្នឹងបាទវាធ្វើឲ្យយើងអាចខុសជាងវាជាគំនិតដងងាយស្រួលដែលអ្នកទាំងអស់គ្នាធ្លាប់ដឹងលឺរួចមកហើយបាទចំណុចបន្ទាប់ទៀតម្នាក់ឯងមិនឯកកោទេឯកកោនៅក្នុងចំណោមវងមនុស្សទើបជាការឯកកោពិតប្រាកដបាទជាងនេះជាទស្សនៈល្អ បាទជាងមនុស្សបាទនៅក្នុងវងមនុស្សហើយយើងឯកកោអានឹងជាភាពឯកកោមែនប៉ុន្តែបើសិនយើងនៅតែម្នាក់ឯងក្នុងពលីដែលគួរតែនៅម្នាក់ឯងអានឹងគេមិនហៅថាភាពឯកកោទេអូខេតម្លៃមនុស្សជាទូទៅມັນផ្អែកលើសម្ដីរបស់គេទេប៉ុន្តែគឺផ្អែកលើអ្វីដែលគេបានធ្វើជាងវាស្មើនឹងពាក្យថាការអវត្តវត្តភាសាជាងត្រឹមស្ដី ណះពាកសំដីសន្យាអត់ប្រយោតដូចសកម្មភាពដែលធ្វើជាក់ស្ដែងសកម្មភាពដែលធ្វើជាក់ស្ដែងទៅពៀតជាតម្លៃពិតប្រកបរបស់បកគលម្នាក់បាទអញ្ចឹងសូមកុំពិនិត្យដោយផ្អែកលើពាកសំដីចូលពិនិត្យដោយផ្អែកលើសកម្មភាពដែលគេបានធ្វើសូមកុំចាញ់បោករូបភាពដែលអ្នកដទៃគ្រាន់តែណះ thought ម្ភួននិងផ្សព្វផ្សាយចូលទៅមើលសកម្មភាពជាក់ស្ដែងតើគេបានធ្វើសកម្មភាពដែរឬទេបាទចំណុចបន្ទាប់ទៀតមនុស្សជាភិវៈ អក uh, ្រក់ដែលធ្វើឲ្យផែនដីប្រែជាកក្រខំនិងងងសៅដូចនេះចូលអ្នកស្រឡាញ់ផែនដីនិងរក្សាផែនដីព្រោះវាជួយផ្ទះតែមួយគត់របស់អ្នកនិងសម្រាប់មនុស្សជំនាន់ក្រោយបាទអញ្ចឹងអឺច្បាប់ធម្មជាតិជាធម្មជាតិធម្មជាតិវាអឺរីដោះដាលនិងរស់រួយបាត់បង់ទៅវិញប្រកបដោយតលរយៈភ ীপ ប៉ុន្តែមនុស្សដែលជាភិវៈមួយចេះគិតណាឲ្យឆ្លាតនេះបានបង្កើតនៅរបបចិញ្ចានដែលបំពេញផែនដីធ្វើឲ្យផែនដីប្រែជាកក្រិចនិងពោពេញទៅដោយសេចក្តីមោង សើអ៊ីចឹងនៅក្នុងរឿងគេស្នានេះឲ្យចេះស្រឡាញ់ភពផែនដីដើម្បីធ្វើឲ្យមនុស្សចំនួនក្រោយអាចរស់នៅប្រកបដោយសេចក្តីសុខបាទអញ្ចឹងស្រឡាញ់ផែនដីរក្សាផែនដីកុំបំពុលផែនដីអាចបង្កើតបាននៅទំនាក់ទំនងល្អនិងធ្វើឲ្យជីវិតមានសុភមង្គលល្អនិងមានតម្លៃល្អបាទអញ្ចឹងនៅក្នុងរឿងយើងឃើញឯងអឺរាជបត្រាតូចនឹងការក្លាតមានទំនាក់ទំនងល្អរាជបត្រាតូចនិងសัตว์កញ្ជ្រោងទំនាក់ទំនងរិតតែប្រសា ហើយរីកបត្រាតូចនិងអ្នកបាក់យុនហោះគឺជាអនុសាវរីយ៍មួយដ៏ល្អដែរអញ្ចឹងអាចបង្កើតបានទំនៀមនោះអជីវិតនឹងមានសុភ័ណល្អនឹងមានតម្លាយល្អព្រោះអីព្រោះជីវិតរបស់យើងអាចស្វែងយល់ពីបទពិសោធន៍ថ្មីថ្មីតាមរយៈបុគ្គលដែលយើងបានរាប់អានបាទអញ្ចឹងអ្វីដែលជាបញ្ហានោះណារាប់អានមនុស្សឲ្យច្រើនយើងចេះច្រើនណាប្រតែមិនឲ្យយើងស្រុតស្នាលទេណារាប់អានដើម្បីទទួលបានបទពិសោធន៍និងចំណេះដឹងបាទអ្វីដែលជាបញ្ហា តើអ្នកត្រូវធ្វើអ្វីខ្លះដើម្បីមានតំណែងទំនងល្អតើអ្នកត្រូវខ្មិចទៅខ្លួនអ្នកអាចមានតំណែងទំនងល្អជាមួយអ្នកដូចទេបាទចម្លើយដ៏ខ្លីចូលចំណាយពេលបំសំឬខ្សាំងដើម្បីមានតំណែងទំនងល្អអញ្ចឹងមានន័យថារវាងអ្នកនិងបកគោម្នាក់ដែលអ្នកចង់មានតំណែងទំនងល្អជាមួយគេទៅតែអ្នកឧស្សាហ៍ធ្វើសកម្មភាពមួយចំនួនជាមួយគេធ្វើអ្នកអាចបង្កើតបាននៅតំណែងទំនងល្អអញ្ចឹងត្រូវចេះបង្កើតពេលបាទបង្កើតឱកាស ដើម្បីអាចចែកវែងញែកឬកោបិဖြិះសាបាទយើងអាចទៅជាមនុស្សដែលសិតស្ដ្រានឹងគ្នាបានអ្នកនឹងខ្ល้ายជាអ្នកមានទំនួលខុសត្រូវចំពោះអវយវៃដែលអ្នកបានបណ្ដំសំឬថែមភាសាអង់គ្លេសណាបាទអញ្ចឹងបើយើងអត់ស្គាល់គ្នាវាធម្មតាទេវាអត់ហត់ទេប៉ុន្តែកាលណាយើងស្គាល់ហើយយើងចាប់ផ្ដើមស្រឡាញ់ហើយយើងនឹងមានទំនួលខុសត្រូវក្នុងការថែរក្សាអវយវៃដែលយើងបានស្គាល់នឹងស្រឡាញ់នោះបាទចំណុចនេះជាចំណុចដែល ដាក់ទឿនយើងបើយើងមិនចောက်ហត់នឿយក្នុងការថែរក្សាអវ័យមួយនោះទេណាបើយើងមិនចောက်ហត់នឿយក្នុងទំនួលខុសត្រូវទៅលើអវ័យមួយនោះទេទោះតែយើងកុំផ្សាំងខ្លួនយើងជាមួយគេទោះតែយើងកុំសេចក្តីស្នានឹងគេទោះតែយើងកុំប្រកាសភាពជាម្ចាស់កម្មសិទ្ធិលើអវ័យមួយយ៉ាងទើបយើងមិនហត់នឹងមានទំនួលខុសត្រូវក្នុងការថែរក្សាអវ័យមួយនោះឲ្យបានល្អបាទចំណេះបន្តទៀត វត្ថុសំខាន់ចាំបាច់ក្នុងជីវិតមិនអាចមើលខឹងដល់ភ្នែកទេប៉ុន្តែគឺអាចដឹងបានដោយបេះដូងអូខេអញ្ចឹងក្តីស្រឡាញ់ពិតស្នេហាពិតមិនមែនមើលដល់ភ្នែកទេប៉ុន្តែគឺមើលដល់ចិត្តនឹងបេះដូងអញ្ចឹងភ្នែករបស់មនុស្សពេលខ្លះយើងក៏អាចយល់ដែរនឹងយើងមើលឃើញទៅរូបភាពក្រៅទេប៉ុន្តែទាល់តែបេះដូងយើងផ្លូវចិត្តយើងតើបយើងអាចឃើញពីសೌភ័ណភាពដ៏ស្រស់ស្អាតពិតប្រាកដបាទ ហើយវាមានលំអាយបំផុតដោយសារតែអ្នកបានចំណាយពេលកំណត់វាច្រើនចឹងតម្លៃនេះវត្ថុមួយមានលំអាយពិតប្រាកដដោយសារតែអ្នកចំណាយពេលវេលាជាមួយវាច្រើនវានឹងកាន់តែមានលំអាយនៅពេលដែលពេលវេលាដែលអ្នកចំណាយជាមួយវានោះកាន់តែលើសលុបបាទចំណុចបន្ទាប់មនុស្សធំបានឆ្លងកាត់វ័យក្មេងប៉ុន្តែមានមនុស្សធំតិចតួចណាស់ដែលយល់ពីក្មេង ប atsch រឿងដ៏អក្រក់មួយរបស់មនុស្សគឺខ្លួនឆ្លប់ក្មេងប៉ុន្តែបែរជាបំផានភាពស្រស់ស្អាតរបស់ក្មេងៗពេលដែលខ្លួនធំពេញវ័យណាមនុស្សណាក៏ឆ្លប់ក្មេងដែរសម្រាប់អ្នកពេញវ័យអញ្ចឹងយើងធំពេញវ័យយើងឆ្លប់ក្មេងយើងដែរក្មេងចូលចិត្តអីចង់បានអីហេតុអីយើងមិនអាននិញាអត់ក្មេងៗរសក្នុងភាពជាកុមាររបស់វាឲ្យល្អស្រស់ស្អាតមុនពេលដែលវាឈានចូលដល់វ័យធំដែលត្រូវចេះគិតនិងចេះពិចារណា បាទចឹងសូមអនុញ្ញាតឲកុមារទាំងឡាយយល់នៅដល់សុខសានផងប៉ិណាស់ចំនួនរបស់យើងអ្នកបានធ្វើឲ្យខ្ញុំឈឺចាប់ហើយខ្ញុំក៏បានធ្វើឲ្យអ្នកឈឺចាប់វិញដែរយើងបានធ្វើឲ្យគ្នាឈឺចាប់ទៅវិញទៅមកនេះគឺជាជីវិតវាត្រូវតែបែបនេះបាទចឹងនេះជាទស្សនៈមួយដែលតម្រូវឲ្យយើងរៀនឲ្យយល់ទៀតហើយបាទណាអំណោយនៃការជួបគឺការឈឺចាប់ព្រោះអីគ្រប់ការជួបវាត្រូវតែបែកដល់ពេលការបែកបានម្ដងមនុស្សត្រូវតែឈឺ បាទចឹងនេះគឺជាគំនិតដែលអ្នកទាំងអស់គ្នាត្រូវពិចារណាបាទចឹងជីវិតគឺបែបហ្នឹងដើម្បីជីវៀងការឈឺចាប់បាទតរដរយើងអត់មានការជួបឲ្យតែមានការជួបជីវិតត្រូវតែឈឺចាប់បាទពេលវេលាដែលអ្នកខំរងចាំកុលាបណាគឺនឹងធ្វើឲកកុលាបនោះកាន់តែមានដំឡៃពេលវេលាដល់វែងណាដែលអ្នកចំណាយលើផ្កាកុលាបធ្វើកុលាបនោះរឹតតែមានដំឡៃបាទចឹងកន្លែងហ្នឹងតើ ណៃនោមយើងអំពីរបៀបនោះបាទយើងធ្វើការដើម្បីអអ្វីមួយអអ្វីមួយនោះឯងវានឹងមានតម្លាយខ្ពស់ប៉ុន្តែវាមានតម្លាយខ្ពស់សម្រាប់យើងណាស់មិនមែនសម្រាប់អ្នកនតីទេព្រោះអ្នកនតីពេលខ្លះគេមិនបានអ្នកបងពេលវេលាដើម្បីវត្ថុមួយនឹងទេបាទចូលធ្វើឲ្យជីវិតអ្នកគឺជាសបិនហើយត្រូវតែធ្វើឲ្យសបិននោះคลายជាការពិតអញ្ចឹងចូលធ្វើឲ្យជីវិតរបស់យើងនឹងជាគោលដៅមួយហើយឲ្យគោលដៅនោះត្រូវតែឲ្យคลายទៅជាការពិតបានអូខេតើអអ្វីជាគោលដៅនៃជីវិតរបស់អ្នក បាទតទៅណាអ្នកត្រូវសម្រេចគោលដៅនោះឲ្យបានបាទសូមដាក់គោលដៅហើយសូមកំណត់ពេលវេលារួចរាល់និងព្យាយាមធ្វើសកម្មភាពដើម្បីឲ្យវាខ្លាយទៅជាការប៉ិតបាទឲ្យវាទៅធ្វើឲ្យវាខ្វាច់កាន់តែសុខស្អាតគឺដោយសារតែវាមានលក្ខណងត់តែ ចឹងវាខ្វាច់សាហារវាស្រោចស្អាតបានដល់សារវាមានដងទឹកតែគេលាក់ទុកចឹងវាខ្វាច់វាក្តៅតែកន្លែងណាមានដងទឹកគឺកន្លែងនោះល្អចឹងមនុស្សម្នេញម្នេញណាសុទ្ធតែមានភៀបស្រោចស្អាតមួយប៉ុន្តែគ្រាន់តែយើងមិនដឹងឱ្យរកអត់ដល់ឃើញប្រសិនបើយើងចេះចាប់អារម្មណ៍នោះយើងនឹងរកឃើញណាមនុស្សម្នេញម្នេញសុទ្ធតែមានភៀបល្អមួយជាក់ជាមិនខានបាទចំណុចបន្ទាប់កើតដល់អ្នកដែលនៅក្បែរអ្នកដំបងគេនោះនឹងធ្វើអោអ வை អ வை ដំណើរការល្អ បាទអញ្ចឹងសូមចាប់អារម្មណ៍ដល់មនុស្សដែលនៅក្បែរក្បែរខ្លួនប្របុគ្គលដែលនៅក្បែរក្បែរខ្លួនគឺជាបុគ្គលដែលសំខាន់បំផុតដែលនឹងជួយជ្រោមជ្រែងអ្នកវេលាដែលអ្នកមានបញ្ហាជាបន្ទាន់បាទជំនប់ដំងមិនមែនជាការពិតទេគុណិតដំងក៏មិនមែនសុទ្ធតែដំណើរការដែរអញ្ចឹងបើយើងស្គាល់គ្នាដំងមិនប្រកាសថាយើងនឹងអាចរកអាគ្វេទេហើយអ្វីៗដែលយើងគិតឃើញលើកដំងក៏មិនមែនសុទ្ធតែអាចដំណើរការដែរប៉ុន្តែវាជាអភន្ទ្រញ្ញាណ បាទជាគុណិតរหัสដែលយើងគិតភ្លាមបាទឬក៏អាចធ្វើភ្លាមភ្លាមដើម្បីឲ្យយើងពិចារណានៅក្នុងខណៈបន្ទាប់ឲ្យយល់ច្បាស់ថាតើគុណិតដំបូងនេះជាគុណិតដែលគួរបន្តទៀតដែរឬទេព្រោះបើគ្មានការចាប់ដើមទេបាទយើងក៏មិនអាចឈានទៅជំហានទី2ឬទី3ដែរអូខេបាទអញ្ចឹងពេលខ្លះយើងអាចសាក ណានៅក្នុងបបពត៌បរទេសគេអនុញ្ញាតឲ្យយើងសាករយៈពេលហោឧទាហរណ៍យើងចង់រៀនអីយើងសាក2ខែបន្ទាប់មកស្វែងយល់ខ្លួនឯងទៅរួចអត់បើទៅមិនរួចទេបោះបង់ចោលទៅសាកឲ្យមួយផ្សេងទៀតអញ្ចឹងនៅក្នុងរយៈពេល1ឆ្នាំយើងសាកបាន5ដង6ដងវាពិតជាមានឱកាសដើម្បីរកឃើញនៅអ្វីៗដែលយើងពេញចិត្តពិតប្រកបចាក់ជាមិនខានអូខេបាទយើងគិតចង់ធ្វើអីបាទសាកល្បងរੋចចំនួនសាកល្បងវិធីនេះវិធីនោះ បាទជើងវិធីដំបងដំបងពេលខ្លះមិនដំណើរការប៉ុន្តែវាធ្វើយើងដឹងថាអូវិធីអស់ហ្នឹងអត់ល្អណាมันមានគុណភាពយើងគួរតែធ្វើវិធីមួយផ្សេងទៀតបាទចំណុចបន្ទាប់ទៀតអ្នកគឺជាភវៈដែលមានតែមួយគត់លើពិភពលោកនេះมันอาจมีអ្នកជាអ្នកទី2ឡើយបាទជើងសម្រាប់ជីវិតជាមនុស្សរုပ်រៀងដោយតែអ្នកមានណាគឺមានតែមួយគត់លើពិភពលោកมันอาจមានរូបអ្នកដល់ទៅ2ទេជើងសូមគោរពតម្លៃខ្លួនអ្នកកុំប្រមាថមើងាយខ្លួនអ្នកថាខ្លួនអ្នកជាបកលដល់អត់តម្លៃឬអត់ប្រយោជន៍ វាមែនជារឿងកំប្លុកកំប្លែងទេដែលទីកន្លែងនោះត្រូវបានគេបោះបង់ចោលទីដែលលែងមានម្ចាស់មានន័យថាម្ចាស់វាបានរត់ឃើញទីតាំងថ្មីដែលប្រសើរជាងមុនហើយបាទចឹងយើងយល់ទេបាទអឺ ទីកន្លែងដែលគេបោះបង់ចោលមិនគំសត់ទេព្រោះវាបញ្ជាក់ប្រាប់យើងថាម្ចាស់បានរកឃើញទីតាំងថ្មីដែលប្រសើរជាងមុនជាងយើងគួរតែត្រេកអរម្ចាស់ហ่ะដែលបានរកឃើញអ្វីមួយយ៉ាងដែលប្រសើរជាងមុនជាងឧទ័យដូចយើងមានមុតភ័ក្រមុតភ័ក្រយើងលែងលង្វើយើងយើងគួរតែអោបអោបគាត់ព្រោះគាត់អាចរកមុតភ័ក្រថ្មីដែលប្រសើរជាងមុនជាងបេសកកម្មរបស់យើងពិតជាប្រកបដោយតម្លាយព្រោះយើងណាស៊ូលះបង់ណាអឺអ្វីមួយយ៉ាងដើម្បីឲ្យមុតភ័ក្ររបស់យើងគាត់មានឱកាសប្រសើរជាងមុន បាទខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ឃ្លីនណាហើយខ្ញុំមិនតម្រូវអ្នកទាំងអស់គ្នាគ្រប់តរទេអូខេបាទអញ្ចឹងឧបធោយើងមានស្នេហាហើយតទៅមកស្នេហាយើងតើជាមួយអ្នកផ្សេងបាទអញ្ចឹងយើងគួតតត្រេកអព្រោះគាត់អាចរកឃើញអ្វីមួយយ៉ាងដែលគាត់យល់ថាប្រសើរជាងនៅជាមួយយើងយើងគឺជា Variable ព្រោះយើងអាចលះបង់ដើម្បីមនុស្សដែលយើងស្រឡាញ់គាត់នោះនៅកន្លែងផ្សេងមួយដែលប្រសើរជាងមុនបាទអូខេចំណុចបន្ទាប់ទៀតបាទអ្នកនិកខ្ញុំ ណាសូមកុំភ្លេចគយគុណดวงតារាគឺខ្ញុំនៅទីនោះកំពុងតែសម្លឹងមករោងអ្នកហើយបាទអញ្ចឹងពេកខា ណាស់ទោះបីវាជាគ្លៀបប្រយោគបែបអសសិតប៉ុន្តែវាជាឃ្លៀរដែលលួងលោមចិត្តយើងជឹងប្រសិនបើអ្នកគិតគ្នាអាចសម្លឹងមើលមេឃទៅណោះមើលផ្កាយមួយនឹងទៅខ្ញុំក៏ប៉ុខ្ញុំដាក់នេះជឹងជីវិតមនុស្សម្នាក់យើងមានផ្កាយមួយជាតំណាងណាស់ជមុនពេលដែលយើងបែកក្នុងណាមម្នាក់យើងអាចប្រាប់គេថានោះផ្កាយមួយនេះជាតំណាងនៃជីវិតខ្ញុំជឹងបើអ្នកគិតខ្ញុំអូខេសម្លឹងមើលផ្កាយនឹងទៅខ្ញុំដែលជាផ្កាយនោះក៏ប៉ុតែខ្ញុំមិនរត់អ្នកដូចគ្នាចុះអ្នកឯងវិញតើអ្វីជាផ្កាយតំណាងរបស់អ្នកប្រាប់ខ្ញុំមកពេលដែលខ្ញុំ ឯងយកញុំតាក់ខ្ញុំដូចគ្នាចិត្តឃ្លានេះពិតជាឃ្លាលួងលោមដល់ល្អដែលធ្វើឲ្យដំណើរជីវិតរបស់យើងណាមានភាពកောက်ក្ដៅហើយគិតថាយើងមិនអាចកោព្រោះមនុស្សដែលយើងស្រឡាញ់និងចូលចិត្តតែងតែសម្លឹងមកមើលយើងជារៀងរាល់យប់បាទចិត្តពិភពជីវិតគឺពិតជាអស់ចាหาកន្លែងនឹងដែរអឺបើអ្នកនិពន្ធខ្ញុំកុំភ្លេចដកដង្ហើមឲ្យធំបាទខ ճ លលំហាមនោះឯងគឺជាក្តីស្រឡាញ់របស់ខ្ញុំដែលជូនដល់អ្នកនេះក៏ជារឿងដ៏អស្ចារ្យមួយដែរព្រោះអឺរឿងនេះមនុស្សម្នេមុនពេលបាយ គណីគាត់បានផ្លុំខ ճ លមកប្រាវអញ្ចឹងទៅហើយគាត់ប្រាប់ថាក្តីស្រឡាញ់របស់ខ្ញុំថិតនៅក្នុងខ ճ លខ ճ លនេះគឺមានពីពេញពិភពលោកអញ្ចឹងវាលាណាដែលអ្នកដកដង្ហើមមួយវិញវិញនោះហើយក្តីស្រឡាញ់របស់ខ្ញុំកំពុងតែថិតនៅក្បែរក្បែរអ្នកបាទអញ្ចឹងទស្សនៈបែបនេះវាជួយយើងច្រើនប្រសិនបើយើងមានដៃគូមានមិត្តភក្តិហើយចង់បង្ហាញក្តីនឹករលឹកប្រាប់គេសូមអនុវត្តតាមវិធីហ្នឹងបាទគឺផ្លុំខ ճ លឲ្យគេហើយប្រាប់ថា ក្តីស្រឡាញ់របស់យើងគឺជាខ្ចាល់ចឹងពេលណាអ្នកនិយាយដល់ខាំគឺរូបយើងណាក្តីស្រឡាញ់របស់យើងតែងតែនៅជាមួយគេជានិចបានអឺចុងមិនចុងមានត្រឹមតែឯងម្នាក់ជាមិត្តខ្ញុំគឺវាជាភាពស្រស់ស្អាតដ៏ស្កប់ស្កល់នៃជីវិតខ្ញុំហើយជាងជីវិតខ្ញុំនេះណាស្រស់ស្អាតយ៉ាងស្កប់ស្កល់មិនមែនតើមានមិត្តភក្តិ100នាក់1000នាក់ទេមានត្រឹមតែមួយក៏បានដែរឲ្យតែជាមិត្តពិតមានមិត្តពិតត្រឹមតែមួយអ្នកជីវិតពិត គឺជាស្រស់ស្អាតមានម ật ត្រឹមតែម្នាក់ជីវិតគឺពិតជាស្រស់ស្អាតបាទជូនពរអ្នកទាំងអស់គ្នាមានម ật ពិតអរគុណដែលបានចំណាយពេលយកចិត្តទុកដាក់ស្ដាប់ជម្រាបលីនិងជួបគ្នានៅពេលក្រោយម្ដងទៀតអរគុណ